ណាក្នុងបៃដកលេខ81ពោឆង្គវិភាំងបញ្ហាបច្ចកៈហ្នឹងឯងពោឆង្គៈ7មិនគួរលះដោយទស្សនៈទាំងមិនគួរលះដោយភាវនាក៏ណាហ្នឹងគឺបាសិកាសូមឲ្យលោកគ្រូជួយបញ្យល់ហោហែតាំងពីនឹងទៅប៉ុណ្ណាអឺអានឹងតកតងនឹងអភិធម្មសង្កនីបាសិកាមើលអង្គធัวណាអង្គធัวដូចនៅក្នុងអភិធម្មរៀនដំបូងខ្ញុំណាធ្លាប់សរសេរសភៅហ្នឹងមានអង្គធัวអភិធម្មសង្កនីកុសលាធម្មាអកុសលាធម្មាហ្នឹងណាណាយើងទៅផ្ទៀងក្នុងហ្នឹងព្រោះបាសិកាលោកសរសេរមកនៅក្នុងហ្នឹងនៅក្នុងហ្នឹងយកទៅផ្ទៀងនៅក្នុងហ្នឹងទៅណាដោយពោឈង្គៈ7ដែលព្រះអង្គសម្ដែងក្នុងទីនេះគឺជាលោកតរៈកណាហ្នឹងហើយឯចំណែកទេសនេនបហាតពាធម្មាភាវនាយបហាតពាធម្មាហ្នឹងពួកធัวដែលត្រូវលះដោយទេសនៈគឺសោតាបត្តមៈហ្នឹងហើយនឹងពួកធัวដែលត្រូវលះដោយភាវនាមគ្គ3ខាងលើហ្នឹងអាហ្នឹងបានតែពួកអកុសលទេដែលត្រូវលះដោយទេសនៈគឺសោតាបត្តមៈដែលឃើញព្រះនិព្វានគាត់ណាឃើញមុនមគ្គ3ដតីចឹងទៅព្រះអង្គក៏សម្ដែងទេសនៈសម្បត្តិគឺសោតាបត្តមៈហ្នឹងចឹងទៅនឹងឯងលះចំពោះតែពួកអកុសលទេណាអកុសលាធម្មាក្តីឬក៏សង្កលិដ្ឋសង្កលេសកាធម្មាក្តីឬក៏ហីណាធម្មាក្តីអាហ្នឹងវាមកនៅក្នុងទេសនេនបហាតពាធម្មាហើយនឹងភាវនាយៈបហាតពាធម្មាភាវនានេះគឺបានន័យថាមគ្គភាវនា3ខាងលើគឺសកតាគាមិមគ្គអនាគាមិមគ្គនិងអរហត្តមគ្គណាហ្នឹងឯងឯចំណែកពោឈង្គៈមិនមែនជាធัวដែលត្រូវលះដោយទេសនៈនិងដោយភាវនាទេណាហើយតមកក៏របៀបហ្នឹងយើងទៀងទាត់តើយើងទៅយល់ក្នុងអង្គធัวដែលប្រមូលសរុបមកប្រមូលសរុបក្នុងចិត្តចេតសិករូបនិព្វានហ្នឹងចែកជា3រួចទៅបើចែកដាច់ទៅដូចជាតិកៈទី1ហ្នឹងចែកអស់ហើយកុសលាធម្មាអកុសលាធម្មាសល់ប្រមាណទៀតអព្យាកតាធម្មាអស់ហើយលីងអញ្ចឹងយកចិត្តចេតសិករូបនិព្វានហ្នឹងមកចែកជា3ដូចជាប្រកបដោយសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាហ្នឹងអញ្ចឹងទៅអត់អស់ទេដល់អត់អស់ហៅថាតិកៈវិមុតហ្នឹងហើយរួចយកចិត្តចេតសិករូបនិព្វានហ្នឹងមកចែកជា3ទៀតអាហ្នឹងគឺព្រះអង្គទ្រង់សម្ដែងអញ្ចឹងហ្នឹងហើយចែកជា3តល់តែ22លើកណា22 3ដងណាហ្នឹងឯងគឺចែកជា3ហ្នឹង22ដងរួចទៅចែកជា2ចែកជា2 100ដងក្នុងទុក្ខមេតិកាហ្នឹងគឺនៅតែយកចិត្តចេតសិករូបនិព្វានមកចែកអញ្ចឹងដល់ទៅយើងបានចេះទៅក្នុងហ្នឹងហើយបានយើងមករៀននៅក្នុងនេះដែលបញ្ហាបច្ចកៈនេះប៉ុណ្ណានៅក្នុងវិភាំងខណ្ឌវិភាំងគោអាយតនៈវិភាំងគោអីអីរហូតដល់ទៅពោឆង្គៈវិភាំងគោអីអីហ្នឹងក្នុងបញ្ហាបច្ចកៈហ្នឹងគឺយើងចេះហ្មងប៉ុណ្ណាឲ្យតែយើងចេះអង្គធัวនៅក្នុងអភិធម្មសង្កនីតិកមេតិកានិងទុក្ខមេតិកាហើយអញ្ចឹងណាហ្នឹងបាសិកាតលរៀនខាងដើមហ្នឹងបានមកយល់ក៏ណាដូចជាមានហេតុដែលមិនគួរលះដោយទេសនៈមានហេតុមិនគួរលះដោយភាវនាអាហ្នឹងគឺវាទាក់ទងនឹងអកុសលដែលមានហេតុហ្នឹងព្រះអង្គទ្រង់សម្ដែងប៉ុណ្ណាហ្នឹងឯងពូអកុសលដែលជាសហេតុកៈហ្នឹងប៉ុណ្ណឹងឯងចាហើយវាមានអកុសលដែលអត់ហេតុដែរ ណាមិនលះនៅក្នុងពួកនេះទេប៉ុន្តែលះនៅក្នុងពួកមុនព្រោះពួកមុនមិនចំពោះតែមានហេតុឬអត់ហេតុទេតែក្នុងទីនេះព្រះអង្គទ្រង់សម្ដែងឲ្យឃើញអកុសលដែលមានហេតុវាមានកម្លាំងមានហេតុហ្នឹងមានអកុសលអត់ហេតុដែរទេប៉ុន្តែហ្នឹងតើយើងរៀនក្នុងអភិធម្មទៅបានយើងឃើញថាវាមានអកុសលអីដែលវាអត់មានហេតុហ៎គឺមោហៈចេតសិកណាមិនមែនមោហៈមូលចិត្តទេគឺមោហៈចេតសិកដែលកើតនៅក្នុងមោហៈមូលចិត្តពីរដួងអាហ្នឹងមោហៈចេតសិកហ្នឹងវាជាតួហេតុឲ្យគេមែនប៉ុន្តែខ្លួនឯងហ្នឹងជាហេតុប៉ុន្តែគឺអហេតុកៈគឺថាអត់មានហេតុទេព្រោះក្នុងសម្បយុទ្ធធัวហ្នឹងគឺវាមានតែមោហៈចេតសិកហ្នឹងជាហេតុហេតុឲ្យគេប៉ុន្តែខ្លួនឯងអត់មានហេតុគឺចិត្តហើយនឹងចេតសិកដតីវាអត់មែនជាហេតុណាដែលប្រកបជាមួយនឹងហ្នឹងឯងអាហ្នឹងក៏កាលណាបើអកុសលហ្នឹងវាអត់មានហេតុអញ្ចឹងក៏ត្រូវវាណាចូលមកនៅក្នុងបទទី3អញ្ចឹងទៅក៏ណាហើយហ្នឹងឯងបាសិកាសេតតមកទៀតទាំងអស់ហ្នឹងគឺវាដូចតែគ្នាហ្នឹងបើបាសិការៀនហើយនៅក្នុងអភិធម្មសង្កនីអង្គធัวហ្នឹងអាហ្នឹងបានបញ្យល់ទៅយល់ណាមិនដឹងជារៀនហើយឬអត់ហ្នឹងហើយបើរៀនហើយដល់មកមើលទៅអាចឆ្ងល់ដូចថានេះពោឆង្គៈ7ហ្នឹងប្រកបដោយវិតកៈក៏មានមិនមានវិតកៈក៏មានអាហ្នឹងវាយ៉ាងម៉េចចឹងណាហ្នឹងឯងប្រកបដោយវិតកៈកើតក្នុងបឋមឈានចឹងទៅហើយដល់មិនមានវិតកៈគឺកើតក្នុងទុតិយឈានចឹងទៅអាហ្នឹងវាមានអញ្ចឹងអាហ្នឹងប្រាប់ចឹងទៅថាយល់ហើយចឹងណាហ្នឹងឯងហ្នឹងហើយប្រកបដោយវិចារៈក៏មានមិនមានវិចារៈក៏មានទៅតាមឈានហ្នឹងហើយព្រះអង្គបំបែកចែកនៅក្នុងពោឆង្គៈទាំង7ហ្នឹងវាមានបៃតិសម្ពោឆង្គៈក្នុងការបដិបត្តិធัวចឹងមានបៃតិបៃតិណាលក្ខតិបៃតិបាមកជាងអមតាំងតាំងវិជាអ្នកតាំងហ្នឹងនៅពេលយៈតោយៈតោសមសតិខន្ធានាងឧទយបយ៉ាងវិបស្សនាដែលឃើញខណ្ឌដែលឃើញបញ្ញខណ្ឌមិនគួរប្រកាន់ហួងហែងដោយវិបស្សនាឃើញមានការកើតហើយអត់មានត្រូវការអ្វីពីក្នុងលោកនេះទេព្រោះមានបច្ច័យបានកើតអញ្ចឹងវាអត់ទៀមទាអីទេរលត់ទៅក៏អត់តាំងនៅក្នុងទីណាហើយវាអត់មានអត្តាសត្វបុគ្គលអីទេជាសង្ខារធัวសុទ្ធដល់អញ្ចឹងទៅអាការមិនប្រកាន់មិនហួងហែងហ្នឹងគឺកើតបៃតិកណាបៃតិហ្នឹងគឺចាំតែកើតចឹងតើជាមួយគ្នានឹងសមាធិកេសាសក់ទាំងឡាយលោមេរោមទាំងឡាយទៅហើយគឺចាប់ចិត្តណាឲ្យវាជាប់នៅនឹងសក់ហ្នឹងទៅនៅនឹងរោមទៅណាអ្នកខាវិចកទាំងឡាយទៅតន្តាណាតែអន្តាថ្មិញទាំងឡាយហើយតាក់ចោលទៅណាតាក់ចោលស្បែកទៅដាក់ចិត្តឲ្យនឹងស្បែកហ្នឹងទៅដល់តន្តាមកថ្មិញទាំងឡាយទៅនឹកអានឹកហ្នឹងឯងគឺចិត្តនឹកទៅដល់ថ្មិញទៅអ្នកខាគេចកទៅចកទាំងឡាយលោមេរោមទាំងឡាយទៅគេសាសក់ទាំងឡាយទៅអនុឡោមបដិឡោមទៅហ្នឹងឯងមិនសន្ទុះទៅកើតបៃតិពីព្រោះចិត្តដែលអត់បៃតិហ្នឹងវាចិត្តតែមួម៉ៅដៅហើយធុញថប់ព្រួយបារម្ភខ្វល់រឿងនេះរឿងនោះចឹងទៅហ្នឹងឯងដល់ទៅចិត្តហ្នឹងវាបានសម្រាកនៅក្នុងអារម្មណ៍ជាមហាកុសលវាមានឧបនិស្ស័យមានសទ្ធាមានសេចក្តីជ្រះថ្លាមកស្រាប់បានចម្រើនបានចឹងហ្នឹងឯងវាខ្វះឧបនិស្ស័យមកអាចិត្តគិតដើម្បីអប់រំហ្នឹងវាអត់ទាំងមានផងបានតែខ្វល់ លក់ខ្លះភ្ញាក់ខ្លះរវើរវាយយល់សពទៅពីទៅពះទៅអីទៅភ្ញាក់ឡើងខ្វល់ទៀតទៅមួយថ្ងៃហើយមួយថ្ងៃទៀតមួយខែហើយមួយខែទៀតរហូតដល់ចាស់អញ្ចឹងទៅហ្នឹងឯងមានដែលបានអប់រំចិត្តទៅតាមពធដែលព្រះអង្គសម្ដែងឯណាមើលមើលហើយកើតមកបានជួបធัวទាំងអស់ហ្នឹងប៉ុន្តែអត់បានយកធัวហ្នឹងមកបដិបត្តិអត់បានយកធัวហ្នឹងមកប្រព្រឹត្តតាមហ្នឹងឯងអាហ្នឹងដូច្នេះគឺធัวអប់រំចិត្តហ្នឹងឯងថ្ងៃហ្នឹងយើងរៀនពីចិត្តណារៀនពីចិត្តក្នុងអត្តសាលនីខ្ញុំណាកត់សរសេរពីអត្ថកថាមកហើយប៉ុន្តែហ្នឹងឯងហូតសេបល័យសេសម្រាយប្រែអីអីហ្នឹងហើយគ្រាន់តែសរសេរប្រេតព្រានអសអីអីហ្នឹងហោហែរហូតអស់2ម៉ោងកន្លះណាអញ្ចឹងយើងយកមករៀនយើងលឿនទេហ្នឹងហើយសរសេរតាមអីចឹងទៅកត់បានជាមេរៀនកណាហើយបៃតិសម្ពោឈង្គៈហ្នឹងមិនមានបៃតិអាហ្នឹងវានៅក្នុងក្នុងមេតិកាហ្នឹងវាមានបៃតិសហកតាធម្មានោះអញ្ចឹងពោឈង្គៈហ្នឹងគឺវាមាន7ពោឈង្គៈ6ទៀតប្រកបដោយបៃតិប៉ុន្តែបៃតិសម្ពោឈង្គៈហ្នឹងមិនប្រកបជាមួយបៃតិទេហ្នឹងឯងពីព្រោះនៅពេលដែលសម្បយុទ្ធធម៌កើតឡើងនោះចេតសិកគឺបៃតិចេតសិកហ្នឹងនៅក្នុងបកិនកៈនៅមានបៃតិហ្នឹងអញ្ចឹងគឺចិត្តហើយនឹងសម្បយុទ្ធធម៌របស់បៃតិហ្នឹងវាកើតជាមួយបៃតិហ្នឹងឯងដោយគុណចាស់ញាតិញោមឥឡូវហ្នឹងនៅមួយខ្ញុំកណាប៉ុន្តែខ្ញុំកណាវាអត់មានខ្ញុំកណានៅជាមួយណាហ្នឹងឯងយ៉ាងណាមិញគឺចិត្តហើយនឹងចេតសិកវានៅជាមួយបៃតិប៉ុន្តែបៃតិហ្នឹងវាអត់នៅជាមួយបៃតិហ្នឹងទេព្រោះបៃតិវាមានតែមួយចេតសិកហ្នឹងវាមានប្រកបដោយបៃតិអីទៀតប្រកបដោយវេទនាប្រកបដោយសញ្ញាអីចឹងទៅហ្នឹងឯងចេតសិកដតីទៅអាហ្នឹងគឺចឹងហ្នឹងតើយើងរៀនហើយបើឆ្ងល់ទៅឆ្លើយចឹងទៅស្ដាប់យល់បានណាកណាហ្នឹងឯងពោឈង្គៈ6ទៀតហ្នឹងវាបៃតិហ្នឹងគឺប្រកបដោយបៃតិហ្នឹងឯងបានទៅជា7ហ្នឹងពោឈង្គៈនោះហ្នឹងឯងហើយពោឈង្គៈ6ទៀតហ្នឹងដែលប្រកបដោយបៃតិហ្នឹងវាបានតែកើតក្នុងធម្មឈានទុយឈានហើយដែលតតិយឈានណាហ្នឹងឯងតាមតាមឈានទៅតាមឈានចតុកន័យបញ្ញកន័យចឹងទៅណាហ្នឹងឯងនៅក្នុងបញ្ញកន័យក្នុងតតិយឈានវានៅមានបៃតិដល់ទៅពោឈង្គៈហ្នឹងកើតនៅក្នុងចតុតិឈានណាបៃតិវាអត់មានក្នុងចតុតិឈានមានតែសោមនស្សអត់បៃតិណាអញ្ចឹងពោឈង្គៈនៅតែ6ទេកណាហ្នឹងឯងអញ្ចឹងពោឈង្គៈក្នុងចតុតិឈានបញ្ញមឈានហ្នឹងបានថាមិនមានបៃតិក៏មានឃើញទេអានេះវាតើយើងយល់ទៅក្នុងឈាននេះនោះទៅហ្នឹងឯងអញ្ចឹងបានព្រះអភិធម្មរៀនពីដើមរៀនពីដើមទៅបានយើងរៀនទៅមុខទៀតចូលក្នុងអភិធម្មបីដកអីចឹងទៅមើលយល់មើលយល់មើលយល់ទៅតាមហ្នឹងព្រោះព្រះនរុទ្ធាចារ្យលោកប្រមូលអភិធម្មបីដកហ្នឹងមករៀបឲ្យបានសម្រាប់យើងយើងយើងរៀនក្នុងអភិធម្មបីដកហ្នឹងបានហើយមើលតើលោកប្រកែបណ្ណាដែលលោកចេះអភិធម្មបីដកហើយបានលោកប្រមូលយកមកជា9បរិឆេទនេះហ្នឹងឯងពីចិត្តពីចេតសិកសម្យុទ្ធអីអីចឹងទៅលោកឲ្យយើងរៀនដល់យើងរៀនទៅយើងទៅមើលអធម្មបីដកយល់ហ្មងចឹងទៅណាហ្នឹងឯងនឹងឆ្លើយជូន បាសិកាប៉ុណ្ណឹងទៅណោះណាពោឈាង្គៈ7មិនមែនកាមាវចរៈទេព្រោះព្រះអង្គសម្ដែងនេះលោកតរៈហ្នឹងឯងនៅក្នុងវិបស្សនាវិជ្ជាកាមាវចរៈប៉ុន្តែនេះព្រះអង្គសម្ដែងផ្ដាច់ទៅលោកតរៈទៅក្នុងពោឈាង្គៈវិភាំងហ្នឹងអញ្ចឹងគឺមិនមែនជាកាមាវចរៈមិនមែនរូបាវចរៈមិនមែនអរូបាវចរៈណាជាអបរិយាបណ្ណៈណាហ្នឹងឯងអាហ្នឹងគឺលោកតរៈហើយព្រោះនៅក្នុងអានេះចូលមកដល់ទុកៈហើយហ្នឹងបរិយាបណ្ណាធម្មាអបរិយាបណ្ណាធម្មាចែកជាពីរអញ្ចឹងណានិយានិកៈហ្នឹងហ្នឹងឯងនិយានិកៈក៏មានជាអនិយានិកៈក៏មានហ្នឹងគឺមកពីនិយានិកៈក៏មានពីព្រោះពោឈាង្គៈ7ហ្នឹងជាលោកតរៈកុសលហើយដល់ទៅអនិយានិកៈហ្នឹងក៏មានមកពីពោឈាង្គៈ7ហ្នឹងនៅក្នុងលោកតរៈវិបាកហ្នឹងឯងអាហ្នឹងយើងដឹងថាជានិយានិកៈក៏មានហ្នឹងគឺពោឈាង្គៈក្នុងចិត្តអីហ្នឹងឯងហើយអនិយានិកៈក៏មានដែរក្នុងចិត្តអីណាហ្នឹងឯងគឺក្នុងលោកតរៈវិបាកអញ្ចឹងទៅពោឈាង្គៈនៅក្នុងពោធិបក្ខយធัวទាំងពោធិបក្ខយធัว37គឺនៅក្នុងលោកតរៈកុសលទាំងអស់ហើយដល់មកលោកតរៈវិបាកវាតែសមបធាន4ចេញណាហ្នឹងឯង37ដក4ចេញទៅហ្នឹងឯងសមបធាន4ហ្នឹងវាអត់មានជាយាមលះបាបចម្រើនបុណ្យអីនៅក្នុងលោកតរៈវិបាកហ្នឹងទេសមបធាន4ហ្នឹងណាហ្នឹងឯងចឹងទៅហើយជានិយតៈណានិយតៈក៏មានហ្នឹងគឺសមត្តនិយតាធម្មាហ្នឹងឯងហ្នឹងឯងដូចជានិយានិកៈធម៌អញ្ចឹងអនិយតៈហ្នឹងគឺសំដៅយកលោកតរៈវិបាកហ្នឹងជាអនុត្តរៈអនុត្តរៈអនុត្តរៈហ្នឹងគឺលោកតរៈហ្នឹងហើយអរណៈអរណៈហ្នឹងគឺលោកតរៈហ្នឹងដែរចឹងព្រោះអរណៈរណៈក្នុងទីនេះគឺប្រែថាកិលេសហ្នឹងឯងហ្នឹងឯងហើយអហ្នឹងវាមិនមានកិលេសគឺសំដៅយកលោកតរៈលោកតរៈធัวទាំងអស់ហ្នឹងជាអរណាធម្មាណាហើយសរណាធម្មាគឺថាពួកធัวដែលប្រកបទៅដោយកិលេសណាសៈហើយនឹងរណៈហ្នឹងឯងហើយសរណៈណាសរណគមគឺសរៈណាសរៈប្រែថារលឹកហ្នឹងឯងផ្សេងគឺកាត់បត់ផ្សេងទៅសរណៈណាសរណៈដូចគ្នាមែនប៉ុន្តែមួយសរៈប្រែថារលឹកពុទ្ធធម៌ព្រះសង្ឃជាទីរលឹកហើយមួយសរណាធម្មាហ្នឹងគឺសៈហើយនឹងរណៈឃើញណាវាបានន័យថាវាប្រកបជាមួយនឹងរណៈរណៈហ្នឹងគឺកិលេសណាហ្នឹងឯងហើយព្រះសុភូតិហ្នឹងអរណៈវិហេរីនាងយតិទាំងសុភូតិណាអរណៈហ្នឹងឯងមិនមានសត្រូវណាសត្រូវគឺកិលេសហ្នឹងណាឬក៏សត្រូវខាងក្រៅអីចឹងទៅហ្នឹងឯងអាហ្នឹងប៉ុណ្ណឹងចុះណាហើយរៀនអំពីចិត្តចិត្តហ្នឹងនៅក្នុងអត្តសាលនីអដ្ឋកថាអភិធម្មសង្កនីណាហ្នឹងឯងសេណាសេសេទៅបានបានចាណាហ្នឹងឯងអត្តសាលនីអដ្ឋកថាណាក៏បីជ្រាបវិនិច្ឆ័យក្នុងបទថាចិត្តតាំងណាក៏បីជ្រាបវិនិច្ឆ័យណាវិនិច្ឆ័យបាលីជានាមយើងជួនកាលយើងយកមកប្រែដូចថាការវិនិច្ឆ័យអីអីចឹងទៅហ្នឹងឯង ដូចជាយាមអីចឹងការព្យាយាមអីចឹងទៅហ្នឹងហើយព្យាយាមណាវិរិយៈជានាមហ្នឹងណាកបីជ្រាបវិនិច្ឆ័យក្នុងបទថាចិត្តតាំងណាយើងសេបាលីចឹងកបីជ្រាបវិនិច្ឆ័យក្នុងបទថាចិត្តតាំងហ្នឹងក៏មានក្នុងបាលីហ្នឹងហើយបើនៅសេជាសម្រាយមុនទៅដើម្បីជាចំណងជើងហ្នឹងឯងដាក់លេខ1លេខ1ណាចិត្តតន្តិចសអិតជើងតណូជើងតសអិដកឃ្លាអារម្មណੰណាអារម្មណੰចិត្តតន្តិអារម្មណੰណាចេះសេណាអារម្មណ៍ហ្នឹងយើងអត់ដាក់ទនធាតុទេដាក់សអំដកឃ្លាចិត្តទេតៃតេណាចសអិតជាងតសអេតសអីតសអិណាចិត្តតន្តិអារម្មណੰចិត្តតន្តិអារម្មណੰដកឃ្លាចិត្តទេតៃតេណាចិត្តទេតៃតេដកឃ្លាចិត្តតាំងណាខ្ញុំណាទៅសរសេរអត់តាន់បានទន្ទិញហងណាធ្លាប់តែយកតែសម្រាយមកអធិប្បាយចឹងទៅក៏សិក្សាអំពីចិត្តហ្នឹងឯងសម្ដែងពធអីអីហោហែមកក៏នឹកឃើញក្នុងអត្តសាលនីហ្នឹងហើយក៏ទៅយកទាំងបាលីមកដើម្បីយើងបានរៀនឲ្យសពគ្រប់ទាំងបាលីទាំងអីចឹងទៅហ្នឹងឯងចិត្តតន្តិអារម្មណੰចិត្តទេតៃតេដកឃ្លាចិត្តតាំងណាដកឃ្លាវិជានីតៃតេណាវិជាវោសអិជួសអីអត់មានជើងជួយណាវិជានីតៃតេដកឃ្លាអដ្ឋោណាអដ្ឋោហ្នឹងឯងហ្នឹងវាយើងទិញឲ្យចាំយើងចែកជា3ណាហ្នឹងឯងចិត្តតន្តិអារម្មណੰចិត្តទេតៃតេចិត្តតាំងវិជានីតៃតេអដ្ឋោត្រូវទេណាចិត្តតន្តិអារម្មណੰចិត្តទេតៃតេចិត្តតាំងវិជានីតៃតេអដ្ឋោណាតែជានីតៃតេអដ្ឋោណាហ្នឹងហើយតែញចិត្តតន្តិអារម្មណੰរៀនទៅពីរស់ហ្នឹងគឺហ្នឹងហើយព្រោះតេតួងនឹងសតិប្បដ្ឋានយើងបប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃយើងដឹងថាធម្មជាតិគឺចិត្តនឹងដោយសតិប្បដ្ឋានទៅគឺលះនៅកង្វល់ព្រោះជីវិតយើងរស់នៅរាល់ថ្ងៃអត់ចិត្តទេមានដឹងអារម្មណ៍អីអញ្ចឹងតែអត់ដឹងហើយការសោយក៏អត់ការចាំអីអីក៏អត់ហ្នឹងឯងប៉ុន្តែឥឡូវមានក៏មានណាប៉ុន្តែសតិប្បដ្ឋានបានរលឹកដឹងទៅបញ្ញាកើតឡើងក៏ណាបញ្ញាកើតឡើងវាអត់បានប្រកាន់ថាចិត្តនឹងជាយើងហ្នឹងឯងអត់បានប្រកាន់ចិត្តជាយើងអញ្ចឹងអាហ្នឹងគឺថាហើយមានសេចក្តីសុខក៏ណាហើយអ្វីអ្វីទាំងអស់នៅក្នុងលោកនោះគ្រាន់តែជាអារម្មណ៍ក៏ណាអ្វីអ្វីទាំងអស់ក្នុងលោកហ្នឹងហ្នឹងឯងវាគ្រាន់តែជាអារម្មណ៍របស់ចិត្តហ្នឹងឯងចឹងនឹងដូចតែយើងសិក្សារំលឹករឿយរឿយមកហើយហ្នឹងហើយ ដែលមនុស្សក៏ដោយទេវតាក៏ដោយយកចិត្តទុកដាក់រៀនឲ្យសេចក្តីសំខាន់ណាអ្វីអ្វីទាំងអស់ក្នុងលោកហ្នឹងណាប៉ុន្តែតាមពិតអ្វីអ្វីទាំងអស់ដែលមនុស្សទេវតាញាប់ញោភ្លុកភ្លឹកហ្នឹងគ្រាន់តែជាអារម្មណ៍របស់ចិត្តសោះហ្នឹងឯងហើយតើពុទ្ធបរិស័ទយើងមកដឹងឡើងថាចិត្តមិនមែនជាទូខ្លួនបានចាប់យល់ថាអ្វីអ្វីទាំងអស់ជាអារម្មណ៍របស់ចិត្តហ្នឹងវាមិនគួរមនុស្សទេវតាភ្លុកភ្លឹកកក្រឹកកក្រែងញាប់ញ័រអីទៅទេតើតែដឹងអាចិត្តដែលដឹងអារម្មណ៍ហ្នឹងវាអត់មែនជាអត្តាទូខ្លួនសត្វបុគ្គលណាហ្នឹងឯងអាហ្នឹងគឺតេតួងនឹងចិត្តតានុបស្សនាតបដ្ឋានអញ្ចឹងទៅណារំលឹកម្ដងទៀតណាចិត្តតន្តិអារម្មណੰចិត្តទេតៃតេចិត្តតាំងវិជានីតៃតេអត្ថោណាមានតៃតេពីរដងណាចិត្តទេតៃតេហើយនឹងវិជាណាវិជាវិជានីតៃតេណាវិជានីតៃតេវិជានីតៃតេ5ម៉ាត់កណាហ្នឹងហើយយើងប្រែមកយើងប្រែដែលយើងសេរួចហើយអាកប់បីជ្រាបវិនិច្ឆ័យហ្នឹងណាអាហ្នឹងគឺវិជានីតៃតេហ្នឹងឯងណាក្នុងបទថាចិត្តតាំងហ្នឹងឥឡូវយើងមិនបាច់សេទៀតទេយើងសរសេរសភាវៈដែលឈ្មោះថាចិត្តណាសេទៅសភាវៈចុច2ទៅដកឃ្លាបន្តិចមកសភាវៈដែលឈ្មោះថាចិត្តណាសភាវៈដែលឈ្មោះថាចិត្តណាហ្នឹងហើយសភាវៈដែលឈ្មោះថាចិត្តដកឃ្លាព្រោះអត្ថារមែងគិតណាព្រោះអត្ថារមែងគិតអត្ថោណាអត្ថោហ្នឹងព្រោះអត្ថាហើយរមែងគិតហ្នឹងគឺចិត្តទេតៃតេនេះឯងចិត្តទេតៃតេចិត្តតាំងណាហ្នឹងឯងអត្ថោទៅហ្នឹងបល័យអវិជ្ជានីតៃតេណាហ្នឹងគឺកបីជ្រាបជ្រាបដឹងហ្នឹងឯងនៃសេចក្តីពាក្យថាវិនិច្ឆ័យហ្នឹងអាហ្នឹងគឺកបីជ្រាបពីចិត្តទាំង5ហ្នឹងចឹងព្រោះក្នុងទីនេះគឺមាន5ណាហ្នឹងឯងមិនមែនតែមួយហ្នឹងទេជ្រាបទាំង5ហ្នឹងហ្នឹងឯងអញ្ចឹងគឺបល័យដែលយើងសេថាសភាវៈដែលឈ្មោះថាចិត្តព្រោះអត្ថារមែងគិតហ្នឹងអាហ្នឹងប្រែពីកន្លែងចិត្តទេតៃតេចិត្តតាំងអត្ថោហ្នឹងឯងសភាវៈដែលឈ្មោះថាចិត្តព្រោះអត្ថារមែងគិតដកឃ្លាទៅគឺថារមែងដឹងច្បាស់នៅអារម្មណ៍ណាថែមច្បាស់មួយទៀតហ្នឹងឯងគឺថារមែងដឹងដឹងច្បាស់នៅអារម្មណ៍អាហ្នឹងចិត្តតន្តិអារម្មណ៍ហ្នឹងណាអធិប្បាយថាអញ្ចឹងក៏បានគឺថាហ្នឹងអាហ្នឹងចិត្តតន្តិអារម្មណ៍ហ្នឹងណាហ្នឹងគឺរមែងដឹងណានៅអារម្មណ៍ហ្នឹងអធិប្បាយចឹងណាគឺថារមែងដឹងនៅអារម្មណ៍ណាបើវិញ្ញាណអាហ្នឹងវាដឹងច្បាស់ហ្មងណាគេថាវិញ្ញាណតែដឹងច្បាស់ហ្នឹងឯងចឹងចិត្តតន្តិអារម្មណੰចិត្តទេតៃតេចិត្តតាំងវិជានីតៃតេអត្ថោណាទិញទិញទិញឲ្យចាំហើយណា